បងប្អូនចង់សង់ផ្ទះចង់បានផ្ទះសម្បែងនៅចង់បានជាហាងជាក្រុមហ៊ុនសម្រាប់បើកជាការិយាល័យជាហាងសម្រាប់លក់ដូរដោយមិនចាំបាច់ពិបាកជួលគេដាក់ផែនការដើម្បីទៅយកមកខ្លាយជាកម្មសិទ្ធិឲ្យបានបងប្អូនចង់ទិញដីធ្វើផ្ទះជួលធ្វើបន្ទប់ជួលដាក់ផែនការរៀបចំផែនការហើយដើរទៅតាមផែនការដោយមិនរាថយនៅលើលោកនឹងសុទ្ធតែរបស់ដែលមានរួចស្រេចហើយនៅក្នុងចក្រវាលនឹងវាត្រូវការតែបច្ចេកទេសដែលយើងត្រូវទៅធ្វើពេលវេលាដែលយើងត្រូវវាស់វែងថាប្រើរយៈពេលប្រមាណនៅក្នុងការទៅយកវាមកក្នុងដៃរបស់យើងការមិនព្រមចុះចាញ់ក្រាញ់នននៀលដោយមិនរាថយខំមុតសង្កត់ចិត្តលេបគ្រោះលេបសាច់លេបស្ដៅលេបបញ្ហាទាំងអស់យកឈ្នះវាឲ្យបានទាំងអស់នឹងដែលទាមទារឲ្យយើងស្គាល់ពីសមត្ថភាពស្គាល់ពីកម្លាំងឌួងចិត្តមនោយុទ្ធរបស់យើងឲ្យច្បាស់បងប្អូនបើចង់ខ្លាចជាអ្នកដឹកនាំដែលជោគជ័យនៅលើលោកបងប្អូនត្រូវមានកម្លាំងឌួងចិត្តមនោយុទ្ធនេះខ្លាំងណាស់តើបងប្អូនធ្លាប់វឹកហាត់សមាធិនៅនេះគឺជាសញ្ញាសួរបងប្អូនចេះចែកថតខួរក្បាលនៅបងប្អូនអាចដាស់ខួរក្បាលមេយកមកប្រើនៅតើអនុនៃការដឹងរបស់បងប្អូនកម្រើកនៅអនុនៃការដឹងគឺខួរក្បាលអច្ឆរិយៈដើម្បីឲ្យខ្លាយទៅជាខួរក្បាលអច្ឆរិយៈគឺបងប្អូនចាប់ផ្ដើមធ្វើយ៉ាងណាចែកថតខួរក្បាលឲ្យដាច់ជាប្លុកជាថតហើយយើងរៀបដុកឈ្មោះឯកសារនៅក្នុងថតញែកដាច់ដោយឡែកពីគ្នាទើបខួរក្បាលរបស់បងប្អូនខ្លាយជាខួរក្បាលដែលអស្ចារ្យដែលគិតលឿនជាខួរក្បាលអច្ឆរិយៈបងប្អូនចេះសមាធិកម្មដ្ឋានហើយនៅបងប្អូនមានការវឹកវើលធ្វើផ្ទះសម្បែងឲ្យចិត្តតាំងនៅនឹងចិត្តរបស់បងប្អូនបើសិនជាបងប្អូនប្រឡែងចិត្តបងប្អូនឲ្យគិតតាពីតាពីហើយចិត្តអត់មានផ្ទះសម្បែងឲ្យមានលក្ខណៈអនាធបត័យហៅថាចិត្តអវាសាយចិត្តដែលអត់មានគោលដៅចិត្តដែលអត់មានត្រីវិស័យចិត្តដែលអត់មានសណ្ដាប់ធ្នាប់ដើម្បីធ្វើផ្ទះសម្បែងឲ្យចិត្តតាំងនៅបានឲ្យនឹងថឹងដើម្បីជាប្រយោជន៍បងប្អូនត្រូវធ្វើលំហាត់សមាធិចិត្តសមាធិចិត្តគឺជាផ្ទះសម្បែងរបស់ចិត្តដើម្បីបណ្ដុះខួរក្បាលអច្ឆរិយៈគឺជាខួរក្បាលមេបងប្អូនមិនអាចយកខួរក្បាលកូនទៅដឹកនាំឬក៏ដើរតួនាទីជាមេដឹកនាំទោះបីជាវាអាចទៅបានក៏វាងាយនឹងរលត់ដង្ហើមក្នុងរយៈពេលខ្លីដោយសារសមត្ថភាពនៃការគិតរបស់ខួរក្បាលនៅកម្រិតទាបបច្ចេកទេសនៅក្នុងការធ្វើផែនការនៅកំសោយនិយាយឲ្យចំទៅគឺនៅជ្រាយនៅប្រហោងក្នុងនៅមានភាពទន់ផ្នែកខាងក្នុងឬក៏បើសិនជានិយាយថាតបវិញបងប្អូនគេថាជ្រាយជើងក្រោមតើណាជ្រាយជើងក្រោមច្បាំងអត់ឈ្នះគេទេខ្ញុំអត់មានលក្ខលៀមអីទេអ្វីដែលខ្ញុំចេះចាំខ្ញុំព្យាយាមខ្ជាក់ចេញពីខួរក្បាលរបស់ខ្ញុំខ្ញុំកំពុងតែធ្វើសមាធិហើយបញ្ចេញនៅរលកសម្លេងតាមរយៈសមាធិបងប្អូនទាំងអស់គ្នាទូទាំងប្រទេសបើកសម្លេងវិទ្យុឲ្យបានលឺបន្តិចស្ដាប់ឲ្យបានល្អជាទីបំផុតភ្នែកបិទសមាធិដូចគ្នាខ្ញុំនឹងចាប់ផ្ដើមបញ្ជូនកម្លាំងមនោចិត្តចរន្តនៃកម្លាំងឌួងចិត្តរបស់ខ្ញុំបន្តជាសម្លេងវិញ្ញាណជាយូនីតសម្លេងម្យ៉ាងដែលគ្មានអ្នកណាធ្វើដូចខ្ញុំនឹងបញ្ជូនថតចម្លងពីខួរក្បាលរបស់ខ្ញុំខ្ញុំអស់ទិន្នន័យចេញពីខួរក្បាលរបស់ខ្ញុំបញ្ជូនទៅក្នុងថតខួរក្បាលរបស់បងប្អូនតែទាមទារបងប្អូនធ្វើសមាធិនិងញែកថតខួរក្បាលចាំទទួលយើងត្រូវធ្វើលំហាត់សមាធិចិត្តនេះទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបិទភ្នែកចាប់ផ្ដើមគ្រប់គ្រងខ្យល់ដង្ហើមចេញចូលរហូតដល់ពេលដែលបងប្អូនមានអារម្មណ៍ថាភ្លេចដកដង្ហើម